ជម្រាបសួរអ្នកនរគ្នាយើងមកដល់មេរៀនយើងថ្មីបន្តទៀតបាទគឺមេរៀនថ្មីគឺនៅតែថ្មីហ្នឹងឯងបើសិនជាអ្នកនរគ្នារៀនសប្ដាហ៍ថ្ងៃគឺมันមានមេរៀនមកពន្យល់សំណួរទេអញ្ចឹងភាគច្រើនអ្នកដែលចង់រៀនមកពន្យល់សំណួរគឺរៀនដោយខ្លួនឯងហើយក៏ខ្ញុំមិនដឹងថាគ្រូប្រហែលអ្នកដែលគាត់បង្ហាត់នៅក្នុង YouTube អំពីមេរៀននេះដែរអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាយោគយល់ហើយនឹងព្យាយាមរៀនជាមួយខ្ញុំទាំងអស់គ្នាបាទកុំឲ្យវាខាតពេលវេលាយើងចូលទៅមេរៀនយើងតែម្ដងអញ្ចឹងយើងរៀនរយៈពេលដូចជាច្រើនវីដេអូនឹងហើយតែយើងទៅបានជិត300មេរៀនទេបាទគឺមេរៀនយើងម៉ែមេរៀនហើយគឺនឹងយើងអានខ្ញុំបង្រៀនលឿនផងបាទអ្នកខ្លះក៏បង្រៀនយូរជាងនឹងក៏ថាបានដែរបាទសិនតែយើងរៀននៅសាលា3ខែខ្ញុំរៀនឆ្លោះចោះចោះយកទេបាទការខ្ញុំរៀនគឺមិនបានរៀនវគ្គទូទៅអីគេទេរៀនតាមវិញ្ញាសានឹង3ខែមកពន់សំណួរស្ដាប់ផងអានផងចង់វិលក្បាលអូខេមិនវិលទេវិលធម្មតាចង់ឈឺ stress ពេលប្រឡងឈឺបដ ாய் អូខេ271យើងមកដល់មេរៀនយើងម្ដងបាទខាបាទអូជេអសចមេបាទសចមេខាសអឬម៉ានីសាសេបាទសចមនឹងគឺចង់និយាយថាអកន្លែងផ្សារអីហ្នឹងឯងបាទឬក៏ម៉ាតតែវាមិនមែនម៉ាតទេវាធំសចមនឹងវាតូចជាងsupermarket តិចបាទអញ្ចឹងឯងឬក៏ណៃវាតូចជាងផ្សារទំនើបបន្តិចបាទសចមនឹងវាចិត្តទំនើបហើយបាទតែមកដេ10 sasel បាទសចមបាទគឺកន្លែងគេលក់សុភើលក់អីហ្នឹងឯងបាទគឺបកអចំទៅបាទសចមបាទឬក៏អានេះបើនិយាយទៅគឺកន្លែងលក់សុភើបាទក្បាក់ទេខ្ញុំជិះបកច្រើនបាទចឹងសចំនឹងខ្ញុំប្រែថាកន្លែងលក់សុភើតែវាមិនមែនជាបណ្ណាល័យទេណាបាទគឺកន្លែងលក់សុភើជាលក្ខណៈសចំបាទវាមិនមែនជាភេកផាត់ចំទេបាទគឺសចំនឹងគឺវាតូចតូចតែបើកន្លែងលក់សុភើមួយទៀតគេហៅថាមួយប្រភេទទៀតគឺវាធំហ្មងធំជាងសចំនឹងទៀតគឺលក់ធំមែនតើគឺអានក៏នឹងយើងចង់ទិញក៏នឹងដែរបាទអូខេចំណាយរបស់យើងគឺលេខ2បាទនេះ10ខွန်សាសើឬក៏យល់ខွန်យើងមិនអាចអា10ខွန်ទេយើងអានយល់គាត់គឺ10បាលអូខេអរីគីស៊ីណានខាចចចមួយអូបាទខំជូទ័រខេមើលជួយអូជូម៉ារេចាជូជីបេសអូខេមើលហេអូចឹងអរីហាស៊ីឈីមីកាមួយអូបាទយើងនិយាយអំពីចំណងចំណោចិត្តបាទអចំណាយលេខ2បាទអរីគីស៊ីបាទរីគីស៊ីណានឈីមីកាមួយអូបាទចំណងចិត្តជាអីអខ្ញុំចូលចិត្តលេងហ្គេមបាទខេមើលជួយអេសអូបាទជួយអេអូអញ្ចឹងខ្ញុំចូលចិត្តលេងហ្គេមចូលចិត្តហ្គេមជូម៉ារេចាជូជីបេសអូណាខេមើលហេអូអញ្ចឹងជាទូទៅទំលប់ខ្ញុំឬក៏ជាញឹកញាប់គឺខ្ញុំនៅផ្ទះលេងហ្គេមអត់ធ្វើអីទេអូខេអ273បាទ273យ៉ងស៊ូស៊ីបាទយ៉ងស៊ូស៊ីសាមូស៊ីរ៉ោទីអេអ៊ីសេអូតាកាយ៉ាឡៃនៅកន្លែងណាអូហ្វីសបាទជេសាមូស៊ីរឿនអគុកឆេពីលបាទគុកឆេគុកឆេបាទមិនគុកឆេទេយើងអានថាគុកឆេចុះបាទគុកឆេក៏បានគុកឆេក៏បានបាទគុកឆេពីលទីងគុកឆេពីលទីងចុចចុចចុចអ៊ីសូយូបាទអញ្ចឹងនិយាយថាម៉េចគុកឆេពីលទីងបាទគឺអាគីគឺវាជាអាគារដែរហើយអញ្ចឹងអ៊ីសូយូអញ្ចឹងគាត់ជាចំនួនជាន់ដែរវាមិនអាចចំនួនដំទេណាបាទគឺក៏មិនអាចចំនួនស្លឹកឬក៏មិនអាចចំនួនដើមឥឡូវឆេគឺចំនួនគុតចំនួនតងបាទអញ្ចឹង10ជើងបាទ10ជើងឯងអ៊ីសូយូបាទគឺសាមូស៊ីរេគុកឆេប៊ីលឌីង10ជើងឯងអ៊ីសូយូ10ជើងមិនជើងណា10ជើងឈឹងបាទឈើឈឹងងោឈឹងអតាមក៏បាទ273អូខេអ៊ីកា너무아파서음식을잘씹을수가없어요씹을បាទអានេះគេចង់និយាយថា씹을បាទខ្ញុំយ៉ាពិសាហ្នឹងឯងបាទ씹을ឆាប់ព្រឹសបាទស៊ីបើសួរអបសិនដើម្បីឲ្យជាក់លាក់យើងបកប្រែពាក្យខ្លះយើងអត់ដែរប្រើគឺវាប្លែកសម្រាប់យើងហើយវាថ្មីសម្រាប់អ្នកនរគ្នាដែរអញ្ច
ទំពាបាទឈីពើបាទឈីពើទំពាចាំពាក្យបងផងអ្នកទាំងអស់គ្នាប្រយ័ត្នភ្លេចទៅខ្ញុំក៏មិនចាំដែរបាទគឺទំពាបាទចាំផងអឹមស៊ីគឺឆាឈីពើសួរកាអបសយតាក្រមចឹងពេលថ្មីនិយាយគេទៅឈីខ្វាឈីខ្វាឯងខាវូសេអូចឹងយើងជ្រើសចំណាយរបស់យើងគឺលេខ3បាទឈីខ្វាអញ្ចឹងទៅពេលថ្មីហើយចឹងណាបាទក្រមឈីខ្វាឯងខាវូសេអូក្រមចឹងណាអ៊ីកាណូមូអផាសអឹមស៊ីគឺឆាឈីពើសូកាអបសេអូចឹងតែមិនអាចទំពាមហូបឲ្យបានមកទេអញ្ចឹងគូតែទៅពេទ្យថ្មិញគឺវាពុកអូខេអូមានអារម្មណ៍ហេបាយអូខេអ៊ូរីហ្វេសាយនឹងអាវលយូលបន្តគឹមយូលកាជីអ៊ីលហាគូបាទចុចចុចចុចអ៊ីលយូអ៊ីលនឹងស៊ីមនីតាអូខេអាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រហ្នឹងគឺធ្វើការតែមកចុចចុចចឹងអោថ្ងៃអីសម្រាប់បាទគឺជាថ្ងៃសៅនៅក្នុងនេះគេដាក់ថ្ងៃអាទិត្យទេបាទចឹងថ្ងៃអាទិត្យគឺមាននៅក្នុងនេះ Illyrian Simnida ចឹងយើងដាក់ថ្ងៃសៅហើយនៅថ្ងៃអាទិត្យអូខេចំណាយរបស់យើងគឺលេខ4បាទចឹងអោ Ilhaku បាទទៅមក Illyrqua Illyrian Simnida ឬក៏ Simnida អូខេគឺថ្ងៃសៅថ្ងៃអាទិត្យសម្រាប់276បាទគឺ Sinyum Khat Thuru Khat Sinyum Khat Thuru Kesan Hedo Temnika បាទតើខ្ញុំអាចទូទាត់លុយជាមួយនឹងកាតធនាគាររបស់ខ្ញុំបានទេបាទឬក៏ credit card សួយសុំខមីតាបាទគេថាมันអាចទេបាទអខាត់ធឺនឺនអានតែមីណាគឺมันអាចប្រើកាតបានទេចុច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 ខេសានហេជូខេសានហេជូស៊ីបស៊ីអូបាទខេសានហេជូស៊ីបស៊ីអូអញ្ចឹងគេថាម៉េចអធូនរូបាទយើងរកពាក្យហុនគឹមឬក៏ធូនរូបាទយើងមកមើលអូខេពាក្យលេខនៅហ្នឹងអត់មានធូនទេមានតែហុនគឹមបាទអូខេហើយអាពាក្យមួយទៀតខ្សែក៏អត់មានដែរបាទអញ្ចឹងយើងយកលេខ1អញ្ចឹងធូនហុនគឹមរូខេសានហេជូស្កេសជូសេអូបាទតាមក៏បាទ277បាទ오늘은월요일입니다អរដែរនបាទគាត់ជាថ្ងៃហាយូអ៊ីលអូខេថ្ងៃស្អែកគឺជាថ្ងៃអង្គារអាកន្លែងនេះយើងគួរចំណាប់អារម្មណ៍ដែរព្រោះគេសួរអំពីថ្ងៃស្អែកថ្ងៃហ្នឹងគឺយ៉ាត់យើងអត់ចាំថ្ងៃទេបាទអូនរឿនវលយូអ៊ីលដែរប៊ូសិនណាល់យ៉ាបាទដែរនហាយូអ៊ីលអូខេ278បាទថាលាក់បាទថាលាក់គឺប្រដេតិនបាទថាលាក់គឺហាន់គុកធុនរូបាទអាតាឡាមានថាលាក់ទេបាទច្រឡំបាទតាឡរបាទយើងអានតាឡរឺហាន់គុកធុនរូផាកូផាកូបាទផាកូគូបាទផាកោឬក៏ផាកូគូស៊ីផយខ្ញុំចង់បដូរលុយទៅជាលុយកូរ៉េបាទអតិរុខាយ៉ាអេអូបាទតើខ្ញុំគូតែទៅធ្វើវានៅកន្លែងណាចុចចុចចុចអ៊ឹនហេងេសោហាស៊ូអ៊ីសេអូអញ្ចឹងអឺថាម៉េចអឺអ៊ឹនហេងេខាបូសេអូអញ្ចឹងថាម៉េចនៅឯទីនេះគេអាចធ្វើបានហើយអឺសាក់ទៅអ៊ុនហេងឯងខាបូសេអូសាក់របងទៅធនាគារមើលបាទអញ្ចឹងសម្រាប់ការបដូរលុយនេះគេហៅហាន់ចិនបាទហាន់ចិនណែលបាទបដូរលុយទៅលុយហ្នឹងបាទហាន់ចិនគឺក៏ហាន់វូបដូរលុយបាទហាន់ចិនគឺបដូរឲ្យវ៉ាន់ទៅជាលុយក៏បានដែរបាទហាន់ចិនអូខេគឺចំណាយ3បន្តទៀតអូក៏ពូក្រតកពរិះអូខេយើងនឹងបញ្ចប់មេរៀនត្រឹមហ្នឹងហើយយើងនឹងតទៅមេរៀនបន្តពីក្រោយត្រឹម208បាទអូនរឿនច្រញ៉កគេបាទអផប៉ាយោមកតែថ្ងៃហ្នឹងពេលថ្ងៃសបអពេលថ្ងៃហ្នឹងគឺអរវល់អត់បាទខាឈីស៊ូលហាន់ចាន់ហេអូអតាញ៉ាំស្រាជាមួយគ្នាមកកែបានទេខាឈីស៊ូលហាន់ចាន់ហេអូមានហើយអូមានតែពាក្យមានបដិសារហូតមកអូនរឿនចុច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 អ៊ីសេអូហ្វេសាសរាំទៅឬសរាំទិលហាគូខាឈីចញ៉ាក់មកកយ៉ាហើយអញ្ចឹងវាថាម៉េចថ្ងៃហ្នឹងគឺខ្ញុំត្រូវញ៉ាំម្ហូបជាមួយបុគ្គលិកក្រុមហ៊ុនកាងារអញ្ចឹងម៉េចហើយអូនរឿនបាទអូនរឿនអញ្ចឹងឈុលគឿនហ្វេ
basic បាទ basic គឺញ៉ាំជាមួយបុគ្គលទាំងអស់គ្នាហ្នឹងគឺ basic មិនថ្ងៃប្រាក់ខែទេបាទ basic ហ្នឹងគឺចង់និយាយថារោងចក្រគេប៉ាវអញ្ចឹងគេដាក់អូនរឿន basic គេ is say អូភាសាឯងសរាមទិរីហាកូសរាមទិលហាកូកាច់ជីឆញ៉កគឺមកកុយអាហែអូខេតមកទេបាទអឺឆាំកាន់ម៉ានញ៉ោប៉ាល់កាន់ភូរីហេអូប៉ាល់កាន់ភូរីហេអូអានេះកន្លែងនេះយើងអត់ត្រូវយល់ចឹងទេតមកទៀតព្រោះដឹងថាភ្លើងពណ៌ក្រហមបាទអញ្ចឹងឲ្យយើងមកមកទៀតមកជីកើមចុចចុចចុចខណោភ្យនអានទេអូខណោភ្យននេះវាឆ្លងតាមខាងទៀតបាទមីអានេអូមូប៉ាសេអូចឹងថាម៉េចអឺសំទោសខ្ញុំមិនអាចឃើញមិនបានឃើញអញ្ចឹងយើងអានពីលើមកទៀតអឆាំកាន់ម៉ានញ៉ោប៉ាល់កាន់ភូរីអូចឹងថាចាំតិចភ្លើងក្រហមជីកើមអូខេអញ្ចឹងហឹងតាមពូទូគឺខណោភ្យនហ្នឹងគឺឆ្លងតែម្ខាងទៀតដល់ពេលភ្លើងដាំវូដូហ្នឹងគឺឆ្លងកាត់ផ្លូវដែរមានគំនុះបាទគំនុះផ្លូវថ្នល់ហ្នឹងបាទអញ្ចឹងជីគឹមភ្លើងដាំវូដូឬខណោភ្យនអានទេអូបាទខណោភ្យនអានទេអូបាទគឺมันអាចឆ្លងកាត់ផ្លូវបានទេអញ្ចឹងមានអានយោមកប៉ាសេអូខេអូខេឥឡូវយើងមកដល់ទីបញ្ចប់នៃមេរៀនយើងទៅហើយគឺ280អូខេអរគុណច្រើនដែលតាមដានសម្រាប់ខ្ញុំវិញធ្វើវីដេអូមួយនេះដែរគឺខ្ញុំគិតថាចំណាយពេលចាប់ពីម៉ោង6មកដល់ឥឡូវម៉ោង8អឺវីដេអូខ្ញុំធ្វើជាប់គ្នារហូតអញ្ចឹងគឺខ្ញុំគិតថាពេលដែលខ្ញុំមានពេលគឺខ្ញុំធ្វើបានប៉ុណ្្នឹងគឺ2ម៉ោងគឺយើងធ្វើអត់បាន50សំណួរទេបាទ2ម៉ោងនៅសាលារៀនបាទគេមិនឲ្យលុយយើងទៅរៀនទេបាទសង្ឃឹមថាវីដេអូនេះគឺអាចចែករំលែកនិងបទពិសោធន៍ទៅអ្នកទាំងអស់គ្នាដែលកំពុងស្វែងរកមេរៀនដើម្បីត្រៀមប្រឡង EPS ទៅពីទាំងអស់គ្នាបាទអរគុណច្រើនបាយបាយ